ស្វាគមន៍អ្នកប្រិយមិត្តទាំងអស់គ្នាសាជាថ្មីមកកាន់ Channel របស់មីននៅថ្ងៃនេះយើងក៏បន្តនៅខ្សែរឿងប្រយុទ្ធកែប្រែវាសនាដែលជាអេពីសូតទី6នៅការសួរសំណួរទី3ឆាន់ឆាងសង្កេកមកតនព្រមតែបានធ្វើការស្រាវចំទាស់បណ្ដាអ្នកទាំងអស់គ្នាមានការភ្ញាក់ផ្អើលមែនទែនព្រមជាមួយនឹងការឆ្ងល់ថាតើគេជានរណាទៅបើជាមានសិននៅក្នុងការចំទាស់តើគេមកខ្លាចស្លាប់ទេមែនទេនៅគណៈនៅមេតបស៊ូក៏បានស្រែកថាក្មេងកំណាចមកពីណាបែរជាហ៊ានបង្កបញ្ហានៅក្នុងវិមានឆ្មាំការពារឆ្មាំបណ្ដេញឲ្យក្មេងនេះចេញទៅខណៈដែលឆ្មាំបន្តលំពាត់គាត់ក៏នៅតែបន្តស្រែកថាយើងមិនខ្វល់ថាឯងច្រាស់ណាគេមកពីណាទេនៅក្នុងនាមរបស់យើងគឺជាមេតបមានសិទ្ធិនៅក្នុងការចាប់ខ្លួនជនបង្កហេតុបរិយចំណាស់មេលីសាគាត់ក៏និយាយថាជនបង្កហេតុមែនទេបើតែកាន់ក្មេងតូចម្នាក់នេះហាក់ដូចជានាយកសាលានៃសាលាព្រានជាតិរបស់ពួកយើងក្រោយតែគេមកហាក់ដូចជាមិនទាន់ពេលវេលាមិនអាចចាត់ទុកថាគេគឺជាជនបង្កហេតុបានឡើយព្រះម្ចាស់ក៏បន្តប៉ុន្តែគាត់បានប្រឆាំងណាពីវិភាមួយនេះគាត់ក៏បន្តថាក្រែងយើងត្រូវការស៊ើបអង្កេតនៅមុខសាធារណៈជាធម្មតាយើងត្រូវតែឲ្យគេចំទាស់ចឹងហើយនៅពេលនោះសៀវសង្គមក៏បាននិយាយថាព្រះម្ចាស់តាមវិន័យមិនទេខណៈដែលឆាងសាំងក៏បន្តថានៅខាងក្រៅគេក៏បានសរសេរថាព្រះម្ចាស់មានបន្ទូលថាជួយសានជនចង់រៀបការជាមួយស៊ូយូរ៉ុងតែមានអ្នកណាគេចង់ចំទាស់ដែរទេចំណែកនេះពេលនេះកញ្ញាស៊ូមិននៅទីនេះទេដូច្នេះហើយវាគ្រាន់តែជាអាពាហ៍ពិពាហ៍ធម្មតាមួយនាងប្រហែលជាមិនចូលចិត្តវានោះទេហើយដូច្នោះហើយទៅបានជាខ្ញុំចង់ចំទាស់សង្គមក៏បានសួររហេតុផលអ្វីខ្លះទេនេះគឺជាបញ្ហារវាងនិកាយដាវលីសាននិងវិមានរបស់មេតបតែប៉ុណ្ណោះមិនគួរមានអ្វីពាក់ព័ន្ធជាមួយនឹងគេទេឆាងសាំងក៏បានតបថាគេគឺជាគូតដឹងរបស់កញ្ញាស៊ូអ្នកទាំងអស់គ្នាបន្តបដិសេធថានាងគឺជាគូតដឹងរបស់គេមានការភ្ញាក់ផ្អើលមែនទែននោះហើយគឺជាមូលហេតុដែលនាងមិនអាចរៀបការជាមួយអ្នកផ្សេងបានឡើយគាត់នៅតែមិនជឿព្រោះតែមិនដែលលីសូថាយូរ៉ុងមានការភ្ជាប់ពាក្យតាំងពីពេលណានោះទេជាពិសេសជាមួយមនុស្សដូចជាគេនេះសកលនិកាយដាវលីសានក៏បានសរផុសតាំងហើយនេះគេក៏បានធ្វើការបង្ហាញនូវកិច្ចសន្យានៃអាពាហ៍ពិពាហ៍ជាផុសតាំងសម្រាប់ពួកគេហើយវាក៏ត្រូវបានបោះត្រាដោយសម្ដេចប៉ាផងដែរដែលបណ្ដាលឲ្យគ្រប់គ្នាមានការស្រឡាញ់កាំងខ្លាំងមែនទែនចំណែកអ្នកខាងសបាក៏ជាឪក្មេងឯណោះទេយ៉ាងលក់ក៏បន្តថាដោយសារតែកិច្ចសន្យានេះគឺជាការពិតតែបានជាមេរណាម្នាក់ព្យាយាមនៅក្នុងការលុបបំបាត់រួចហើយក៏បន្តលោកកូនស្រីរបស់ខ្លួនឯងតែឲ្យអ្នកមានឋានៈស័ក្តិសមខាង36ក៏បានប្រសាថាបច្ចុប្បន្នស័ក្តិសមជាមេតបមែនមិនត្រឹមតែពូកែខាងធ្វើសង្គ្រាមតែប៉ុណ្ណោះទេមានជំនាញធ្វើចំនួនទៀតផងនៃពេលនោះក៏ហាន់ស៊ឺក៏បន្តថាឪពុកម្ដាយមានសិទ្ធិនៅក្នុងការផ្គូកងនៅការរៀបចំនៅអនាគតរបស់កូននៅក្នុងនាមរបស់ពួកយើងគឺជាតួអង្គទាំង4នាក់មិនថាតើបើជាឯងមានកិច្ចសន្យាយ៉ាងណាក៏ដោយក៏វាមិនសំខាន់នៅពេលនេះទេអ្វីដែលសំខាន់ថាតើសិស្សប្អូនស៊ូចង់រៀបការជាមួយរណាគេពិតប្រាកដគាត់វាយបាយក៏បានថលផតទៅខាងក្រោយមនុស្សគ្រប់គ្នាបានដឹងហើយថាសិស្សប្អូនស៊ូនិងសាច់ច្បងជាវសានជិនបានធំធាត់មកជាមួយនឹងគ្នាដូច្នេះចំណងរបស់ពួកគេរឹងមាំដូចជាលោហៈមិនថាតើជាកិច្ចសន្យារបស់ឯងពិតប្រាកដក៏ដោយតើឯងក៏ថានាងចង់រៀបការជាមួយនឹងឯងមែនទេហានស៊ីក៏បន្តថាបើសិនជាឯងពិតជាខ្វល់ខ្វាយពីនាងគួរតែឲ្យតម្លៃទៅលើចិត្តរបស់នាងផងនៅគណៈមនុស្សស្រាប់តែសត្វគ្រារបស់កញ្ញាស៊ូក៏បានធ្វើដំណើរចូលមកកាន់ទីនេះនៅក្នុងមាត់របស់វាហាក់ដូចជាបានពំនៅផ្កាមួយបើតែហាក់ដូចជានាងបានផ្ញើសត្វគ្រាពិសាទសម្រាប់ការបញ្ជាក់នៅការស្នើរៀបការមួយនេះហើយពួកគេក៏បានកថាម្នាក់នោះប្រហែលជាឈៀវសានជិនដោយបន្តទៅបានហោះចល័ងស្រាប់តែវាក៏បានសម្ដៅទៅកាន់ឆាងសាំងនិងធ្វើការប្រកោជូនលើផ្កាមកទៅកាន់ឆាងសាំងនៅគណៈពីនផងដែរស្រាប់តែផ្កាក៏ចាប់ផ្ដើមហោះឡើងទៅលើបញ្ចេញជាមួយឥទ្ធិពលនៃការសាយភាសតបផ្កាយ៉ាងច្រើននិងក៏រំលេចនៅដួងចិត្តរបស់នាងនៅក្នុងការបង្ហាញវត្តមានទីនេះជាមួយនឹងសម្រស់របស់នាងមិនធម្មតាបណ្ដាឆាងសាំងគឺមានអារម្មណ៍ថាប្លែកតែបើយ៉ាងណាក៏ដោយនាងក៏បានបែកខ្នងមិនទាន់បែរមុខមកទេដោយវិញ្ញាណរបស់នាងក៏បាននិយាយអរគុណទៅកាន់អ្នកទាំងអស់គ្នាសម្រាប់ជួយការជ្រោមជ្រែងនៅពិធីអាពាហ៍ពិពាហ៍មួយនេះប៉ុន្តែចំពោះបញ្ហានៃសំណើមួយនេះនាងហាក់ដូចជាមិនដឹងអ្វីទាំងអស់នេះក៏បញ្ជាក់ថាខ្ញុំមិនពេញចិត្តនៅការរៀបការមួយនេះទេលោកពុកព្រមជាមួយអ្នកម៉ែសាច់ច្បងឈៀវសានមានចិត្តល្អណាស់ខ្ញុំគ្រាន់តែមានការកោតគោរពគាត់តែប៉ុណ្ណោះប៉ុន្តែមិនមែនថាខ្ញុំចង់រៀបការជាមួយគាត់ទេពីព្រោះខ្ញុំបានភ្ជាប់ពាក្យរួចទៅហើយចាប់ផ្ដើមបង្ហាញលិខិតសន្យាហើយបុគ្គលដែលខ្ញុំរៀបការជាមួយនោះគឺជាឆាន់ឆាងសាំងនិយាយតែប៉ុណ្ណេះនាងក៏ត្រូវបានបែកខ្ញែកទៅជាស្ទប់ផ្កាបណ្ដាឆាងសាំងពិតជាមានការរំភើបខ្លាំងមែនទែនអារម្មណ៍របស់គេក៏បានហោះហើរព្រមទាំងបានធ្វើការកាត់សម័យនៅអតីតកាលដែលបន្តមកផ្ការបស់នាងក៏បន្តធ្លាក់ចូលទៅក្នុងដៃរបស់ឆាងសាំងខណៈដែលសត្វគ្រិលក៏បន្តហោះចាកចេញទៅបាត់ទៅពេលទៅកាន់ទឹកមុខរបស់ពុកក្មេកម៉ែក្មេកមានអារម្មណ៍ថាខកចិត្តខ្លាំងមែនទែនបន្តមកທາງ36ក៏បានបន្តឌឺធំធាត់មកជាមួយគ្នាមានចំណងរឹងមាំដូចជាលោហៈមែនទេខ្ញុំគ្រាន់តែគិតថាវិជ្ជាការសម័យពេកហើយកងសង្ឃតែបន្តពួកឯងប្រហើនណាស៊ូយរងនាងគឺជានារីពិសេសដែលអាចធ្វើការដោះឡើងនៅខ្សែឈាមមយោរាចំណែកឈៀវសានចិនមាននៅខ្លឹមសារឈាមនេះពិតក៏ជាការប្រព្រឹត្តភាគខាងជើងនិងខាងត្បូងហើយក៏ជាព្រឹត្តិការណ៍ដ៏អស្ចារ្យមួយនៅក្នុងការទប់ទល់ជាមួយនឹងពួកអារ្យ
គ្រាន់តែការលាក់បងរបស់ឯងប៉ុណ្ណឹងចាត់ទុកជាអ្វីទៅអ្នកទាំងអស់គ្នាក៏បានគិតថាមិនហើយការព្រមព្រៀងភាគខាងជើងខាងត្បូងវាគឺជាផលប្រយោជន៍ធំធេងរបស់មនុស្សជាតិអាពាហ៍ពិពាហ៍គឺជាកាតព្វកិច្ចរបស់ពួកបរិស័ទប៉ុន្តែការសំណល់ដូចជាគេចង់រៀបការជាមួយនារីបរិស័ទសម្រាប់តែការអាត្មានិយមរបស់គេកញ្ញាឡក៏បន្តថាមនុស្សពិតជាមិនជាអៀនខ្មាស់មែនសម្បីតែសុជីវធម៌ក៏គ្មានដែរឆាងសាំងប្រាប់ថាចាំបាច់ប្រកែកជាមួយនឹងពួកគេទេខាង36ក៏បន្តបើនិយាយអំពីការឆ្លោះប្រកែកយើងក៏មិនអាចធ្វើការចាញ់បានឡើយឆាងសាំងប្រាប់ថាប៉ុន្តែគេមិនដែលប្រកែកឆ្លោះទេគេក៏ចាប់ផ្ដើមបង្ហាញថ្មីមាត់ប្រាប់ថាចង់រៀនទេចាំខ្ញុំបរៀននេះពេលនោះគេក៏ចាប់ផ្ដើមស្រែកថាប្រហើនពិតជាខុសខើដូចជាចុះនរកមែនតើលោកកថាលោកជារណាគេទៅដែលហ៊ានប្រកែកបដិសេធនៅកិច្ចសន្យាពីពពាដែលទទួលស្គាល់សាក្សីដោយសម្ដេចប៉ាប់តើលោកចង់មើលសារលមហាជ័យមែនទេចំពោះការតតល់ជាមួយនឹងពួកអរិយគ្រួសារសិលសងរបស់លោកមិនដែលនៅក្នុងសមរភូមិទេតែតែនៅជួរក្រោយពីគេរហូតប៉ុន្តែរហូតដល់មានភាពតានតឹងរវាងខាងជើងនិងខាងត្បូងលោកបានជាមានការចេញមុខជាងរណាគេទាំងអស់គាត់ក៏បានជេរថាក្មេងចង្រៃគេក៏បានជេរវិញថាតាចាស់ចង្រៃអ្វីដែលលោកបាននិយាយគ្រាន់តែជាបបហេតុដ៏អស្ចារ្យតែបើយ៉ាងណាក៏ដោយលោកក៏បានក្បត់មនុស្សជាទៅហើយនៅតែមិនចេះអៀនខ្មាស់ថែមទាំងប្រហើនមើលទៅមុខរបស់លោកពេជ្រក្រាស់ពេជ្រឯងដែលសារតែក្មេងថាឲ្យឈឺពេកគាត់ក៏មានការដាច់ផ្ងាទៅហើយខាង36ក៏បន្តបង្ហាញមេដៃទៅកាន់អ្នកទាំងពីរនាងក៏ដូចគ្នាដែរតាចាស់ក៏បន្តអាក្មេងទុយៗ3នាក់ហ៊ាននិយាយពីអសរោះមិនគ្រប់ចាស់ទុំថ្ងៃនេះកញ្ចាស់យើងសូមបដោះមេរៀនបដៅពួកឯងចាញ់ហើយក៏ចាប់ផ្ដើមបញ្ចេញនូវការវាយប្រហាររបស់គាត់វាយប្រហារទៅកាន់ពួកគេរកតែអ្នកទាំងអស់គ្នាហាមឃាត់មិនទាន់ឡើយនៅគណៈនោះស្រាប់តែអង្គរៈរបស់កញ្ញាលក៏បានបង្ហាញខ្លួនគុំតិចជាមួយស្នៀតវាយប្រហារឥតចាយរបស់គាត់តាកញ្ចាស់ឯងនេះពិតជាមុខក្រាស់មែនថ្ងៃនេះសូមទះទៅកាន់តាយមួយដៃដើម្បីជាការតបស្នងនៅទង្វើរបស់តាចាស់ឯងមួយដៃទម្លាក់ចូលមកខាងក្រោមផ្សែងhơiជុកជាយូលីហើយវាបានជាឯងនៅទីនេះជាយូលីគាត់ក៏ជាមេតបអរិយដ៏អស្ចារ្យទាំង4ក៏ជាជំនួយការរបស់លោកម្ចាស់អរិយនៅក្នុងទីក្រុងអាតារីបើសិនជាគាត់បានបង្ហាញខ្លួននៅទីនេះមានន័យថានារីវ័យក្មេងម្នាក់នោះប្រកាសជានៅទីនេះហើយបន្តពីលេសូបែបនឹងហើយកញ្ញាលក៏បានប្រាប់ទៅកាន់ឆាងសាំងលោកគ្រូខ្ញុំមិនចង់លាក់បាំងអត្តសញ្ញាណទៅកាន់លោកគ្រូទៀតទេឥឡូវបញ្ហានេះទុកឲ្យខ្ញុំជាអ្នកដោះស្រាយទៅចោះនាងក៏ចាប់ផ្ដើមបង្ហាញអត្តសញ្ញាណពិតប្រាប់ថានាមតកូលរបស់នាងគឺបៃវាត្រូវបានប្រែថាអាតារីពណ៌សទន្ទឹមនឹងគ្នាពួកគេទាំងអស់គ្នាក៏បង្ហាញនូវការគោរពនៅស្លង្កាំងនាងក៏បន្តថាព្រះមេដារបស់នាងក៏ជាព្រះនាងធំនៅកោះខាងលិចយើងក៏អាចហៅនាងបានថាបៃលោហឹងឬក៏ហៅថាព្រះនាងយ៉ាវហើយនាងក៏បានប្រាប់ផងដែរថាព្រះបិតារបស់នាងមានឈ្មោះថាបៃស៊ីងយីអ្នកទាំងអស់គ្នាក៏បានបង្ហាញនូវការគោរពយ៉ាងខ្លោបខ្លាចនៅអំណាចរដ្ឋាភិបាលរបស់នាងក៏បានប្រាប់បន្ថែមទៀតថាលោកគ្រូរបស់នាងគឺឆាន់ឆាងសាំងក៏បានកត់សម័យនៅគ្រាដើមដែលនាងក៏បានសុំគេខ្លាចជាគ្រូបន្តនាងក៏បន្តនិយាយទៀតថានិយាយឲ្យសាច់ចរិតទៅអ្នកទាំងអស់គ្នាកុំភ្លេចអសោះនៅពេលដែលព្រះចៅអាតារីចុងក្រោយបានធ្វើយុទ្ធនាការនៅភាគខាងជើងប្រឆាំងនឹងពួកអរិយទទួលបាននូវជ័យជំនះដ៏អស្ចារ្យហើយពូជសាសអរិយរបស់នាងក៏បានធ្វើការប្រយុទ្ធជាមួយនឹងពូជសាសរបស់មនុស្សបានធ្វើការចំណាយទៅហ៊ាន1.8 លាននាក់នៅតាមជួរព្រំដែនភាគខាងជើងមនុស្សនិងអរិយក៏ជាបងប្អូននឹងគ្នាក្នុងគ្រាមានជីវិតនិងការស្លាប់ខ្លាចជាសម្ព័ន្ធមិត្តសម្រាប់10000ចំនួនទៅហើយថែមទាំងបានធ្វើការគ្រប់គ្រងពិភពលោកជាមួយគ្នាសច្ចភាពគឺជាអ្វីដែលព្រះនាងម្ចាស់ចង់បង្ហាញហើយកុំចង់ប្រើប្រាស់សច្ចភាពគម្រាមកំហែងលើគ្រូរបស់នាងវាគឺជារឿងគួរឲ្យសំណើចតែប៉ុណ្ណោះនៅពេលនេះគ្រាន់តែប្រាប់ខ្ញុំមកថាតើលោកគ្រូរបស់ខ្ញុំអន់ជាងឈៀវសានជុនយ៉ាងណាទៅគ្រាន់តែចង់ព្រមព្រៀងភាគខាងត្បូងខាងជើងបានជាតម្រូវឲ្យស៊ូយរងរៀបការជាមួយនឹងឈៀវសានជុនដោយសារតែអ្វីដែលហៅថាសច្ចភាពនេះមែនទេអ្នករកគ្នាបានធ្វើការបង្ខំឲ្យស្ត្រីរៀបការជាមួយមនុស្សដែលនាងមិនចង់បាននិងធ្វើការបង្ខំនៅគោលដណ្ដឹងរបស់លោកគ្រូខ្ញុំឲ្យរៀបការជាមួយអ្នកផ្សេងទៀតផងហើយដូច្នេះហើយខ្ញុំក៏សង្ស័យថាតាចាស់តើលោកក៏ជាចារកម្មរបស់អរិយមែនទេតាចាស់បន្តពលិហើយឈាមរបស់គាត់ច្រាលពេញទៅហើយបន្តមកពនាងលក៏បានប្រាប់ទៅកាន់ឆាងសាំងពួកយើងគួរតែបញ្ញាផ្សាយចេញពីទីនេះទេនៅគ្រាដែលពួកគេបានចាក់ចែងនឹងអពាក់នោះគេក៏បានសួរទៅកាន់ທາງ36តែគេចង់ទៅណាទៅគេក៏បានប្រាប់ថាចង់ចាក់ចេញតែគេក៏បានប្រាប់ថាមិនទាន់ដល់ពេលទេທາງ36ក៏បន្តថាវាគួយធុញជាពិសេសគេជាសាលាធានតើគួយធុញមែនតែនមិនតែប៉ុណ្ណោះលោកក៏តប៉ែផងដែរហើយដូច្នេះខ្ញុំក៏បានសម្រេចចិត្តឲ្យថានឹងចាក់ចេញអំពីសាលាធានតើគេពិតជាខាងមែនតែនឯងបានបោះបង់ចោលឱកាសមួយនេះគុំសង្ឃឹមថាអាចចូលរួមនៅក្នុងការប្រឡងធំបាននេះសោះហើយសម្លេងគេក៏បានប្រាប់យើងថានៅពេលនោះដែលពួកគេមិនអាចធ្វើការយល់បានហេតុអ្វីបានជាយុវជននៃសាលាជាតិបានធ្វើទាំងធ្វើមិនសមហេតុផលគ្មាននៅសន្តាប់ធ្នាប់ការផ្លាស់ប្ដូរនៅពិធីបុណ្យមួយនេះវាគួរតែផ្លាស់ប្ដូរនៅប្រវត្តិសាស្ត្រនិងត្រូវបានចាត់ទុកថាវាគឺជារឿងមួយគួរឲ្យសំណើចឆាងសាំងក៏បន្តប្រាប់ទៅកាន់ខាង36សិស្សនៃសាលាជាតិក៏មានលក្ខណៈសម្បត្តិគ្រប់គ្រាន់នៅក្នុងការចូលរួមនៅការប្រឡងដ៏ធំដូច្នេះគេក៏បានប្រាប់ថាល្អណាស់រាប់ខ្ញុំជុលផងកញ្ញាឡក៏បានស្រ័យថាទេបំផុតសាលារបស់យើងមានសមាជិក4នាក់ហើយនៅគណៈនៅក្រុមនិកាយដាវលីសានគេក៏និយាយថាតាមផ្លូវពួកគេក៏បានលើកសូរថាសាលាក៏ជាបានធ្វើការបើកដំណើរការឡើងវិញហើយព
ពួកគេក៏ចង់ឃើញវីដេអូផ្ទាល់ប៉ុន្តែខកខានដោយសារតែជារួមនៅក្នុងពិធីមួយនេះប៉ុន្តែក៏សំណាងដោយសារតែយប់នេះខ្លាំងជាយប់ទី3ហើយនិកាយដាវលីសានចង់ស្នើសុំនៅសាលាជាតិផ្ដល់នូវការណែនាំផងທາງ36ក៏បាននិយាយថាពួកឯងគ្រាន់តែចង់បានមុខមាត់តែប៉ុណ្ណោះហាន់ស៊ឺក៏បានប្រាប់ថាមែនហើយនៅក្នុងនាមជាសិស្សត្រូវតែការពារកិត្តិយសរបស់និកាយហើយនៅក្នុងនាមរបស់គេក៏ជាសិស្សប្អូនត្រូវតែធ្វើការបង្ហាញចំហជំនួសឲ្យសិស្សច្បងឆាងសឹងក៏បានសួរតើពួកយើងភ្នាល់យ៉ាងម៉េចទេដោយគេក៏បានទៅសួរថាឆាងសឹងបានបរាជ័យនៅការកែតម្រង់ជីពចររបស់គេពុំមាននៅខ្លឹមសារពិតឡើយហើយដូច្នេះគេក៏ចង់ប្រកួតជាអក្សរសាស្ត្រនិងក្បាច់គុណនឹងជម្រើសដ៏ល្អភាគីនីមួយៗបញ្ជូននៅមនុស្សពីរនាក់មួយដើម្បីបញ្ជានៅក្នុងការប្រយុទ្ធທາງ36ក៏បានប្រាប់ទៅកាន់ឆាងសឹងពាក្យយ៉ាងប្រាំបាននិយាយថាគេបានធ្វើការអាននៅគម្ពីរតាវទាំង3000បើចាំភ្នាល់ជាមួយគេមានតែការធ្វើអត្តឃាតតែប៉ុណ្ណោះដូចយ៉ាងណាឆាងសឹងក៏ចាប់អារម្មណ៍ហើយប្រាប់ថាចាប់ផ្ដើមទៅនៃពេលនេះកញ្ញាឡនេះក៏ចង់ខ្លាចជាតួអង្គប៉ុន្តែທາງ36គេក៏ជាសិស្សត្រឹមតែចូលថ្មីចង់ស្ម័គ្រចិត្តហើយគេក៏បានប្រាប់បន្ថែមថាច្បាប់ទាំង7នៃអាណាចក្រទេវភាពទាំងអស់វាក៏បានស្ថិតនៅក្នុងកំពូលតារាងឈៀងយុនសម្រាប់តែអ្នកទន់ខ្សោយបំផុតជាជាននេះក៏ស្ថិតនៅក្នុងលំដាប់ទី11ផងដែរយោងតាមទ្រឹស្ដីយើងប្រហែលជាគ្មានឱកាសនោះទេសួរតែកាន់ឆាងសឹងតាមមានកម្រងអ្វីទេគេក៏បានប្រាប់ថាក្រោយស្ដាប់តាមពាក្យរបស់គេទេដោយបន្តមកតួអង្គទាំងសងខាងក៏ចាប់ផ្ដើមត្រៀមខ្លួននៅក្នុងការប្រយុទ្ធທາງ36ប៉ះជាមួយជាជានທາង36ក៏បានធ្វើកដកជាមួយដាវវិនស៊ុយនៅក្នុងការតបទល់ជាមួយដាវដៃដែលជាអាវុធមាននៅប្រវត្តិរាប់ពាន់ឆ្នាំនៅក្នុងនិកាយដាវលីសានអ្នកទាំងអស់គ្នាក៏បានមកជួយរួមនៅក្នុងការទស្សនាផងដែរខណៈដែលហានស៊ឺព្រមជាមួយនឹងឆាងសឹងអ្នកទាំងពីរក៏បានធ្វើការបិទភ្នែករៀបចំនៅកន្លះអុកអ្នកទាំងពីរហាក់ដូចជាបានស្ថិតនៅក្នុងពិភពមួយនៃសមុទ្រមនសិការអង្គុយទល់មុខគ្នាលេងអុកឆាងសឹងក៏ជាអ្នកដើរនៅកន្លះអុកមុនគេក៏ជាក្បាច់ដើរកម្ដៅទឹកហានស៊ឺក៏បានបញ្ជានៅកន្លះអុកពពកភ្នំស្រកំពុងរះឡើងអ្នកទាំងពីរក៏ទៅប្រឆាំងប៉ាំងរៀងខ្លួនទៅហានស៊ឺក៏បន្តដើរកន្លះអុកមានភ្នំបំបីថ្មបន្តទៅឃើញបែបនេះឆាងសឹងក៏ចាប់ផ្ដើមដើរនៅក្រឡាអុកបញ្ច្រាស់ធោមាសទំពួកផ្កាយឆ្លងកាត់ថ្ងៃអាងផ្ទុកជាមួយខ្យល់និងសមុទ្រហានស៊ឺក៏បន្តដើរទឹកសន្សាមភ្លឺចាញ់ចាំងនៅលើដើមឆាតស្រមោលចង្គៀងតាមបង្អួចនៃការបញ្ច្រាស់ក្អែកពណ៌មាសដើរផ្កាយតាម7ភាគខាងកើតតម្រង់ទី3ជាជានបន្តនៅក្នុងការសម្រុកចូលទៅខណៈដែលឆាងសឹងក៏បន្តទៅសារក្បាច់ដើរពិតជាប៉ុនប្រសពមែនមិនដែលបានឃើញវាពីមុនមកនោះទេគេក៏បានប្រាប់ថាវាគឺជារចនាបថដើររបស់និកាយឈីងចាំងនៅក្នុងស្រុកតុងលិនក៏ជានិកាយតូចមានលក្ខណៈជនបទមិនត្រូវបានកត់ត្រានៅក្នុងគម្ពីរតាវទេដូច្នេះឆានសឹងក៏បន្តដើរស្នៀតដាវហឹងចាំងតម្រង់ទី3ឈីជានក៏បានកិច្ចអំពីស្នៀតដាវរបស់គេហានស៊ឺក៏បានពោលថាគាត់ពិតជាមិនដែលគិតអំពីដំណោះស្រាយទេប៉ុន្តែចរន្តឈាមខ្លឹមសារពិតសម្រាប់ចលនាទាំងពីរនោះមិនគួរនៅក្នុងការភ្ជាប់គ្នាទេឆាងសឹងបានប្រាប់ថាខ្ញុំមានជំងឺតាំងពីក្មេងថែមទាំងបានធ្វើការសិក្សាអំពីផ្នែកវិទ្យាសាស្ត្រតែបានជាមានចំណេះដឹងខ្លះអំពីជីពចរហានស៊ឺក៏យល់ឲ្យថាវាជាការលេខបញ្ចូលគ្នារវាងសិល្បៈដាវនិងសិល្បៈជីពចរខណៈដែលທາງ36ព្រមជាមួយជាជានបន្តនៅក្នុងការកាប់គ្នាប៉ងប៉ាំងដែលយកសាលាធានតើក៏បន្តពោលថាការពីសម័យមុនសមត្ថភូមិរវាងចៅទូហ្វូនិងអតីតអធិរាជវាមានទស្សនវិជ្ជាដូចនេះមូលហេតុដែលគាត់និយាយដូចនេះគឺវាតាក់ទងទៅនឹងកម្រិតនៃការវឹកហាត់ពួកគេពិតជាមិនអាចតន់ប្រៀបផ្ទឹមនឹងគ្នាបានឡើយប៉ុន្តែបែរជាអាចធ្វើការបញ្ចូលគ្នាយ៉ាងប្រណិតដូចនេះតើយុវជនទាំងពីរនេះមានអាយុប៉ុន្មានទេខណៈដែលទាំងពីរបន្តនៅក្នុងការកាប់គ្នាឆ្វេងឆ្វាញ់ចុះឡើងកន្លះអុកក៏បន្តដើរការវត្តត្រឡប់13ពីលោកខាងលិចដូចយ៉ាងណាគ្មានបញ្ហាសម្រាប់ឆាងសឹងបន្តសម្អាតពពកនៅពេលល្ងាចທາງ36ក៏បន្តសរុបចូលទៅហានស៊ឺក៏បន្តប្រាដើរហឹងសានឲ្យឈីជានទប់ទល់នឹងការវាយប្រហារមួយនោះឆាងសឹងក៏បន្តដើរការកំណត់ព្យួរព្រះអាទិត្យທາງ36ក៏បានកាប់ទៅកាន់នាងផាងទៅហានស៊ឺក៏បន្តថាពពកពេលល្ងាចបារស័តទៅព្រះអាទិត្យក៏លេចទៅព្រមជាមួយដូច្នេះក៏បានប្រាប់ទៅកាន់ឈីជានឲ្យប្រយ័ត្នខណៈដែលឆាងសឹងក៏បន្តប្រើប្រាស់កន្លះអុកទន្លេស្លឹកឈើមេផលនាងក៏ព្យាយាមនៅក្នុងការទប់ទល់ខណៈដែលທາງ36ក៏បន្តសរុបមកពីក្រោយវ័យប៉ៃគេក៏បានដឹងឲ្យថាវាជាក្បាច់ដាវវិនស៊ុយដ៏ខ្លាំងក្លាទាំង3ប្រាប់ទៅកាន់ហាងស៊ឺបញ្ញាប្រើប្រាស់នៅដាវភ្នំឆ្ងាយបំបីវាទៅនៃពេលនោះនាងក៏បានប្រើប្រាស់នៅបន្លាវាយទៅកាន់ທາງ36បណ្ដាលឲ្យគេដកថយខណៈដែលឆាងសឹងក៏បន្តថាចម្រៀងពេលល្ងាចដោយឆ្នេរសមុទ្រអ្នកលក់ត្រីทาง36ក៏បានកំទេចនៅការវាយប្រហាររបស់នាងខណៈដែលឈីជានបន្តនៅក្នុងការសរុបចូលពួកគេក៏បានស្រែកនាងគុំបញ្ញាបញ្ញាខណៈដោយឆាងសឹងក៏បន្តប្រើប្រាស់ដាវព្យួរនៅក្នុងព្រៃវែងអាឡាយអ្នកទាំងពីរក៏បានទប់ប្រឆាំងគ្នាដូច្នេះทาง36ក៏បានដឹងឲ្យថាវាជាចំហដកដាវបង្កើតនិកាយតើវាមានប្រយោជន៍ដែរទេមិនថាយ៉ាងណាគេក៏ទុកចិត្តឆាងសឹងប្រើប្រាស់នៅការវាយប្រហារទៅចំកលៈដៃរបស់ឈីជានបណ្ដាដាវរបស់នាងត្រូវបានរបូតពីដៃប៉ាង90ម៉ែត្របង្កនៅការភ្ញាក់ផ្អើលទៅកាន់ពួកគេហេតុដូច្នេះហានស៊ឺគាត់ក៏បានទទួលស្គាល់ឲ្យថាគាត់ចាញ់ហើយทาง36ក៏បានសួរឈីជានហេតុអ្វីបានជានាងយំបេលីសាគាត់ក៏បានប្រកាសថានៅពេលនេះសាលាជាទទួលបានជ័យជំនះហើយឈីជានសុំទោសទៅកាន់សិស្សច្បងដែលនាងបានបរាជ័យ
នោះក៏ដោយសារតែនាងបានធ្វើសកម្មភាពដោយខ្លួនឯងគេបានប្រាប់ថាមិនអីទេនៅការប្រឡងធំយើងប្រកាសជាឈ្នះចាំតែមើលទៅហ្វៃប៉ៃក៏បន្តវាគ្រាន់តែជាល្បែងមួយតែប៉ុណ្ណោះមិនមែនជាតំណាងឲ្យកម្លាំងពិតនោះទេតើពួកឯងហ៊ានបញ្ចេញកម្លាំងពិតជាមួយនឹងពួកយើងដែរទេកញ្ញាឡោក៏បាននិយាយថាយ៉ាងម៉េចតើនៃកាយភ្នំដាវលេសានរបស់ឯងមិនអាចទ្រាំនឹងការម៉ាស់មួយនេះទេមែនទេគេក៏បន្តប្រាប់យើងថានៅក្នុងចំណាត់ថ្នាក់ទី9ប៉ុណ្ណោះនៅក្នុងចំណាត់ថ្នាក់នៃបញ្ជីឈិងយិនចំណែកគេជាប់នៅចំណាត់ថ្នាក់ទី4ព្រមជាមួយទី9វាខុសគ្នាឆ្ងាយនឹងមេឃព្រះចាមេលីសាគាត់ក៏បានកថាអង្គុយគិតពិចារណាលើឋានសួគ៌មែនទេហើយពួកគេក៏បន្តកថានេះគឺជារចនាប័ទ្មដាវហ្វៃប៉ៃដែលកនហ្វៃប៉ៃបានបង្កើតឡើងដោយខ្លួនឯងមែនទេທາງ36ក៏បានសួរថាឯងមិនបារម្ភទេមែនទេនោះគឺជាច្បាប់ទី4នៃច្បាប់ទាំង7នៃព្រះរាជាណាចក្រទេវភាពកញ្ញាឡោក៏បន្តថាបើយើងគ្រាន់តែមើលទៅលើចំណុចថ្នាក់ហើយអ្វីយើងត្រូវធ្វើការពិនិត្យឡើងវិញហើយតើអ្វីគឺជាចំណុចនៃពិធីជប់លៀងឈិងថងមួយនេះតើចំណុចនៃការប្រឡងដ៏ធំមានអ្វីខ្លះទេនាងក៏បានធ្វើការបញ្ចេញនៅអំណាចសាយភាបណ្ដាមកយមនស្មានថាត្រឹមតែរយៈពេលប្រហែលខែតែប៉ុណ្ណោះព្រះនាងក៏បានឈានទៅកាន់អាណាចក្រចរចៅទៅហើយនាងក៏បានបើកការវាយប្រហារស្រ័យថាដាវខ្យល់និងភ្លៀងធ្លាក់ពីលើភ្នំកណ្ដឹងការក្រសាមនៅដំណក់ទឹកភ្លៀងហ្វៃប៉ៃក៏បានទប់ទល់នឹងចំហាយសន្ធោសន្ធៅរបស់នាងពួកគេមិននឹកស្មានថាអរិយបានជាអាចយល់ដឹងអំពីវិធីសាស្ត្រនៃការវឹកហាត់របស់មនុស្សនៅពេលនោះហ្វៃប៉ៃដាវរបស់គេក៏ត្រូវបានប៉ើងប៉ុន្តែអ្វីៗត្រូវបានបញ្ឈប់ដោយហានស៊ឺហើយដូច្នេះហើយឆាងសឹងមិននឹកស្មានថាហានស៊ឺបានឈានទៅកាន់អាណាចក្រថងយ៉ៅទៅហើយគេកំណត់សមត្ថថាឆាងសឹងបាយជាអាចធ្វើការព្រាននៅកញ្ញាឡោមិនត្រឹមតែអាចធ្វើការបង្កើនការវឹកហាត់តែប៉ុណ្ណោះទេថែមទាំងអាចធ្វើការបំបីនៅការរាំងស្ទះនៃរស័យឈាមរបស់នាងទៀតផងហើយដូច្នេះហើយឆាងសឹងឋានៈជាតនឬក៏នាយកវាពិតជាស័ក្តិសមនៅក្នុងការទទួលយកឆាងសឹងក៏បន្តសួរខ្ញុំបានដឹងអំពីខាង36ថាលោកក៏បានធ្វើការអានច្បាប់សាសនាតាវទាំងអស់មែនទេនិងក៏ជាបុគ្គលគួរកត់សម្គាល់ម្នាក់ផងដែរគេក៏បានប្រាប់ថារឿងទាំងមួយគត់ដែលខ្ញុំពូកែគឺសិក្សាយ៉ាងលំបាកមានតែការអានតែប៉ុណ្ណោះដែលអាចជំរុញនៃការវឹកហាត់របស់ខ្ញុំឆាងសឹងប្រាប់ថាចៃដន្យមែនទែនខ្ញុំក៏ដូច្នោះដែរគេក៏បានប្រាប់ថាខ្ញុំក៏នឹងចូលរួមនៅក្នុងការប្រឡងដ៏ធំផងដែរនៃពេលនោះម្ដងចាំយើងដោះស្រាយបន្តថាតើតាណាគេល្អជាងតាណាទេខណៈដែលពួកគេចាក់ចេញឆាងសឹងក៏បន្តការទៅសារទៅកាន់ហានស៊ឺគេពិតជាបានហាត់រៀននៅចំណេះដឹងយ៉ាងច្រើនប៉ុន្តែគេមិនបានប្រើប្រាស់វានៅក្នុងការបំភ័យទៅកាន់អ្នកដទៃពិតជាស័ក្តិសមជាសភាពបរិសុទ្ធមែនដោយកញ្ញាឡោនេះគេចង់ចាប់ផ្ដើមនៅការអបអរសាទរមួយដើម្បីជាជំនះពួកគេនៅគណៈនោះសារ៉ាប់តែប្រាដឺដែលមកក្រោយគេបានស្រ័យថាខ្ញុំលឺសូរថាមានការប្រយុទ្ធតើអ្នកណាទៅហ៊ានប្រមាថទៅកាន់សាលាជាតិប៉ុន្តែម្ដងសារ៉ាប់តែពួកគេទៅអត់ទៅហើយដូច្នេះបណ្ដាលឲ្យអ្នកទាំង3មានការអត់សំណល់យ៉ាងខ្លាំងរួចពួកគេក៏បន្តចាក់ចែងគណៈនោះតាចាស់ហ្នឹងក៏បន្តនៅក្នុងការជេរប៉ុន្តែពួកគេមិនចាប់អារម្មណ៍ឡើយខ្សែរឿងគេក៏បានប្រាប់បន្តថាខាង36បាននិយាយថាយុវជនពិតប្រាកដនោះមិនដែលសប្បាយចិត្តនៅពេលឃើញខ្យល់នីតិខេរដូវឡើយហើយមិនដែលនៅក្នុងការសោកសៅនៅពេលឃើញខ្យល់រដូវស្លឹកឈើជ្រុះដែរហើយក៏មិនដល់ដង្ហើមធំនៅចំពោះព្រិលធ្លាក់នៅរដូវរងាហើយក៏មិនដែលមានការខឹងសម្បាទៅលើសត្វស៊ីកាដានៅរដូវក្តៅផងដែរពួកគេក៏សប្បាយចិត្តនៅអ្វីដែលពួកគេចូលចិត្តនិងក៏មានការខឹងទៅលើអ្វីដែលពួកគេខឹងនិងដល់ដង្ហើមធំចំពោះយេតធរនិងក៏មានអារម្មណ៍សោកសៅតែចំពោះស្រមោលវិរៈភាពប្រឆាំងនឹងព្រះអាទិត្យលិចនោះហើយក៏ជាទុកព្រួយពិតប្រាកដនោះវាដូចជាការពិតដូចជាមិនចូលចិត្តគឺពិតជាមានអារម្មណ៍ថាចូលចិត្តបន្តមកកញ្ញាឡោក៏បន្តលោកគ្រូនៅថ្ងៃដែល happy បែបនេះលោកមានការប្រាថ្នាអ្វីទៅប្រាដាគេក៏បានដឹងថាឆាងសឹងមានការប្រាថ្នាចង់ឈ្នះនៅការប្រឡងដ៏ធំខាងមុខនេះប៉ុន្តែឆាងសឹងគេក៏មានការផ្លាស់ប្ដូរគំនិតគឺចង់រួមគ្នានៅក្នុងការឈ្នះការប្រឡងហើយដូច្នេះពួកគេក៏បានធ្វើការឆ្លាក់ឈ្មោះព្រមជាមួយនឹងរូបថតដោយបន្តមកយើងកាត់ទៅមើលបេតាណាភ្លេចឈ្មោះបារៃគេមានការខឹងទៅលើឆាងសឹងមែនតែនបន្តនៅក្នុងការជាតែសម្ដៅដល់កាណ្ឌរីម្នាក់ព្រមជាមួយនឹងការនិយាយថាយើងក៏នឹងចាប់ផ្ដើមជាមួយនឹងមុនគេហើយសឹមយើងបន្តទៅសម្រាប់ពួកគេនៅក្នុងសាលាជាតិនៅគណៈនៅបងប្រុសរបស់គេក៏បានថាចូលមកបណ្ដាគេពិតជាមានការផិតភ័យខ្លាំងមែនតែនមកដល់ហើយគេក៏បាននិយាយថាយ៉ាវឯងធ្លាប់បាននិយាយការពីនៅតូចថាត្រកូលធានហៃមិនអោនចំពោះការម៉ាស់អ្នកខាងក្រៅឡើយគ្រាន់តែបៃលហឹងម្នាក់បានធ្វើឲ្យឯងអស់សង្ឃឹមមែនទេនៅគណៈចាក់ចែងក៏បន្តគប់លំពេញចាក់ទម្លុះរាងកាយចំនឹងជាងឬហើយក៏បន្តនិយាយថាមិនได้សម្រាមដូចជាឯងស័ក្តិសមនៅក្នុងការស្នាក់នៅទីកន្លែងរលួយបែបនេះហើយចេញមកខាងក្រៅមានកងទ័ពរាប់រយក៏បន្តហៅទៅកាន់គេថាមេទ័ពហើយគេក៏បន្តស្រ័យបញ្ជាទៅកាន់កងទ័ពទាំងអស់គ្នានាំគ្នាទៅកំទេចនៅសាលារៀនជាតិជាបន្តនិងដោះស្រាយគំនុំជាមួយនឹងឆាន់ឆាងសឹងស្របពេលជាមួយគ្នាប្រសូតរបស់យើងក៏ត្រូវបានកាត់ស្លេះទៅកន្លែងនឹងឯងជាស្ដែងទៅភាគមួយនេះពិតជាវែងខ្លាំងមែនតើ20នាទីបើគិតថាភាគល្អមើលកុំភ្លេចខមមិននៅខាងក្រោមវីដេអូម្នាក់មួយនិង like វីដេអូម្នាក់មួយអធិស្ឋានបើសិនជាមាននៅកន្លែងណាខុសឆ្គងពីសំណាក់ពី admin មេប៉ាឡុយ9ក៏សូមអរគុណសម្រាប់សួរបាយបាយ